សម្រាប់ព័ត៌មានជាបន្តគឺមេបញ្ជាការកងការពារព្រំដែនលេខ503បានបញ្ជាក់ពីនីតិហានពលទាហានមានទូនាទីការពាររដ្ឋធម្មនុញ្ញនិងទប់ស្កាត់រាល់កម្លាំងឬក៏ក្រុមបកពួកណាមួយដែលចង់ផ្ដួលរលំរាជរដ្ឋាភិបាលកម្ពុជាលោកមេបញ្ជាការកងការពារព្រំដែនលេខ503បានបញ្ជាក់ទៅកាន់នាយទាហានពលទាហានមានតួនាទីសំខាន់ក្នុងកិច្ចការពាររដ្ឋធម្មនុញ្ញនិងទប់ស្កាត់ឲ្យខាងតែបានរលកម្លាំងឬក្រុមបកពួកណាមួយដែលចង់ផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាថ្នាក់មេបញ្ជាការរុកនេះបានលើកឡើងក្នុងពិធីបិទវគ្គទី2និងបើកវគ្គទី3ទៅលើការវឹកវើកម្លាំងរបស់អង្គភាពកងការពារព្រំដែនលេខ503ប្រចាំការនៅចំណុចភ្នំខ្លែងពួរក្នុងស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យលោកឧត្តមសេនីយ៍ត្រីខូនជឿនមេបញ្ជាការកងការពារព្រំដែនលេខ503យុទ្ធភូមិភាគទី5បានបញ្ជាក់ថាក្នុងនាមជាកងយុទ្ធពលខេមរភូមិន្ទចូលរួមរក្សាសុខសន្តិភាពសវត្ថិភាពយើងឃើញការបង្រួបបង្រួមជាតិនៅឆ្នាំ98ចប់យោបាយឈ្នះឈ្នះសុខសម្បត្តិរបស់សម្ដេចតេជោកំពុងតែបានរក្សាឲ្យបានអនុវត្តបានអនុវត្តនឹងកំពុងអនុវត្តនឹងខិតខំបន្តរក្សានៅសុខសន្តិភាពបើគ្មានសន្តិភាពគ្មានអាចធ្វើបានទេគឺក៏រួមនេះចាំកំពុងតែធ្វើផែនការនឹងធ្វើផែនបន្តឲ្យកសាងផ្ដល់ដីផ្ដល់អីគ្រួសារកងទ័ពជាជនកងទ័ពហ្នឹងអញ្ចឹងការរីកចម្រើនបើគ្មានសន្តិសុខទេមិនអាចអនុវត្តបានទេបើគ្មានយោបាយឈ្នះនេះបើយើងគ្មានកម្លាំងអាវុធជួបជាមួយពួកខ្មែរក្រហមក៏មិនអាចរកបញ្ចប់សង្គ្រាមបានដែរអញ្ចឹងគឺគាត់គោលយោបាយឈ្នះមកដល់ម៉ោងនេះប្រទេសមួយចំនួនគឺសំមកសំរៀនសោតពីកលឹះពីកលឹះមិនបានដែរយើងបញ្ចប់សង្គ្រាមបានទេអញ្ចឹងលើពិភពលោកគ្មានអ្នកណាបញ្ចប់សង្គ្រាមបានដោយខ្មែរទេមានតែខ្មែរទេបញ្ចប់សង្គ្រាមដោយខ្មែរខ្លួនឯងអញ្ចឹងអ្នកណារួមសុខសន្តិភាពគឺតែមានតែកងណាអាវុធទេដែលចូលរួមថែរក្សាសុខសន្តិភាពសវត្ថិភាពជូនប្រទេសជាតិលោកមេបញ្ជាការកងការពារព្រំដែនលេខ503បានផ្ដាំផ្ញើដល់នាយទាហាននិងពលទាហានត្រូវមានសាមគ្គីភាពផ្ទៃក្នុងស្មោះស្ម័គ្រជាមួយថ្នាក់ដឹកនាំជាពិសេសចំពោះរាជរដ្ឋាភិបាលហើយត្រូវមានទំនាក់ទំនងល្អជាមួយអាជ្ញាធរនិងអង្គភាពស្ថាប័នពាក់ព័ន្ធនានាលើកិច្ចទប់ស្កាត់បង្ក្រាបបទល្មើសព្រំដែននិងផ្ទៃក្នុងភូមិសាស្ត្រទន្ទឹមគ្នានឹងកិច្ចការងារយោធាកម្លាំងប្រដាប់អាវុធយើងត្រូវចូលរួមការងារមនុស្សធម៌ផងដែរ